ស្វាគមន៍លោកលោកស្រីអ្នកនាងកញ្ញាវិលមកកាន់នាទីព័ត៌មានថ្មីថ្មីពី Channel YouTube Admin Standard ក៏ដូចជា Facebook Page Admin Standard ហើយនៅថ្ងៃនេះ Admin Standard យើងខ្ញុំមានជាអត្ថបទព័ត៌មានថ្មីមួយដែលតកតងទៅនឹងក្តៅដល់ចំណុចហើយវិធានការសម្ដេចតេជោដកហូតដីនៅតំបន់3ពីឈ្មោះកាប់ប្រៃលិចទឹកនឹងការបាកាប់ទុនត្រៀនកាន់កាប់យកដីនៅតំបន់ជុំវិញបឹងទន្លេសាបយកមកធ្វើជាកម្មសិទ្ធិទឹកដីខេត្តកំពង់ធំនេះបយងតាមការចុះផ្សាយរបស់ក្រសួងព័ត៌មាននាថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2021បានឲ្យដឹងថានៅសាលាខេត្តកំពង់ធំមានកិច្ចប្រជុំក្រោមអធិបតីភាពឯកឧត្តមជាសភារាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់សដីពីវិធានការក្តៅរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាឲ្យមន្ត្រីជំនាញពាក់ព័ន្ធគ្រប់រូបរួមការទប់ស្កាត់និងបង្ក្រាបបទល្មើសនៃការកម្មបាកាន់កាប់កាប់ទុនត្រៀនព្រៃលិចទឹកនិងការបាទុនត្រៀនកាន់កាប់យកដីនៅតំបន់ជុំវិញបឹងទន្លេសាបតំបន់3និងត្រូវដកហូតមកវិញឲ្យបាននារសៀលថ្ងៃទី29ខែវិច្ឆិកាឆ្នាំ2021កិច្ចប្រជុំនេះដោយអញ្ជើញដឹកនាំក្រុមការងារអន្តរក្រសួងជួបពិភាក្សាការងារជាមួយលោកអភិបាលនៃគណៈអភិបាលខេត្តកំពង់ធំនិងមន្ត្រីពាក់ព័ន្ធជុំវិញខេត្តតកតងទៅនឹងករណីដែលមានការកើតឡើងនៅក្នុងខេត្តកំពង់ធំឯកឧត្តមឧបនាយករដ្ឋមន្ត្រីជាសភារាបានស្នើឲ្យព្រះរាជអាជ្ញានិងតុលាការខេត្តកំពង់ធំពន្លឿននីតិវិធីនិងឈានទៅដល់ការកាត់ក្តីឲ្យបានឆាប់រហ័សតាមដែលអាចធ្វើទៅបានក្នុងរយៈពេលដ៏ខ្លីខាងមុខករណីទាំងនេះគឺត្រូវបានមន្ត្រីនគរបាលយុត្តិធម៌នៃមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តកំពង់ធំបានកសាងសំណុំរឿងបញ្ជូនទៅសាលាដំបងខេត្តកំពង់ធំរួចអស់ហើយកំពុងក្នុងដៃចៅក្រមស៊ើបសួរសូមបញ្ជាក់ផងដែរថានៅខេត្តកំពង់ធំមានករណីកាប់ទុនត្រៀនឈូឆាយដីព្រៃលិចទឹកនិងការកាប់ដីខុសច្បាប់មានចំនួន40ករណីប្រិមិត្តបាទគឺច្រើនមែនទែនបាទរហូតដល់ទៅ40ករណីប្រិមិត្តលើផ្ទៃដីចំនួន 3,566 ក្បៀស561ហិកតាចាប់ពីឆ្នាំ2019រហូតដល់ឆ្នាំ2021ស្ថិតនៅក្នុងស្រុកចំនួន4ស្រុកស្ទឹងសែនបានមាន3ករណីស្រុកបារាយមានចំនួន2ករណីស្រុកស្ទងមាន6ករណីនិងស្រុកកំពង់ស្វាយមាន19ករណីដែលក្នុងនេះនៅឆ្នាំ2019មាន14ករណីស្មើនឹង 943.165 ហិកតាស្ថិតក្នុងស្រុកស្ទងនិងស្រុកកំពង់ស្វាយឆ្នាំ2020មានចំនួន12ករណីស្មើនឹង 190.5 ហិកតាស្ថិតនៅក្នុងស្រុកកំពង់ស្វាយនិងស្រុកបារាយឆ្នាំ2021មានចំនួន14ករណីស្មើនឹង 1,213.336 ហិកតាស្ថិតនៅក្នុងស្រុកកំពង់ស្វាយស្រុកស្ទងនិងក្រុងបាទស្ទឹងសែនអញ្ចឹងប្រិយមិត្តទាំងអស់គ្នាបាទឥឡូវនេះវិធានការក្តៅបានទៅដល់ហើយប្រិយមិត្តបាទបានទៅដល់ហើយណាលេងមែនតើណាប្រិយមិត្តបាទលេងមែនតើហើយកំឡាំងចម្រុះត្រៀមចូលបង្ក្រាបករណីទន្ទ្រានយកដីព្រៃបាទលិចទឹកក្នុងស្រុក2ខេត្តបន្ទាយមានជ័យលោកនាយឧត្តមស្រីសៅសខាអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរភូមិន្ទនិងជាមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសនៅព្រឹកថ្ងៃទី29ខែវិច្ឆិកាបានឲ្យកម្លាំងអាវុធហត្ថខេត្តបន្ទាយមានជ័យចុះប្រតិបត្តិការបង្ក្រាបជនទាំងឡាយណាដែលចូលមកកាន់កាប់ទន្ទ្រានយកដីក្នុងតំបន់ព្រៃលិចទឹកក្នុងភូមិសាសខេត្តបន្ទាយមានជ័យក្រោយពីទទួលបានប័ណ្ណបញ្ជាហើយលោកឧត្តមសណៃត្រីបានបិណ្ឌមេបញ្ជាការកងរាជអាវុធហត្ថខេត្តបន្ទាយមានជ័យបានដឹកនាំកម្លាំងអាវុធហត្ថចំនួន219នាក់ចុះប្រតិបត្តិការបង្ក្រាបជនទាំងឡាយណាដែលចូលមកកាប់ទន្ទ្រានយកដីក្នុងតំបន់ព្រៃលិចទឹកក្នុងភូមិសាសខេត្តបន្ទាយមានជ័យការចូលបង្ក្រាបនេះដឹកនាំ
ដោយលោកអ៊ុំរាត្រីអភិបាលខេត្តបន្ទាយមានជ័យមេបញ្ជាការកងរាជវត្តហាត់ខេត្តស្នងការនគរបាលខេត្តមេបញ្ជាការសឹករងខេត្តមេបញ្ជាការកងពលតូចថ្មើរជើងលេខ51អភិបាលស្រុកពាក់ព័ន្ធមន្ទីរអង្គភាពពាក់ព័ន្ធជុំវិញខេត្តលោកឧត្តមសេនីយ៍ត្រីបានបិនបានប្រាប់អ្នកយកព័ត៌មានឲ្យដឹងថាក្រុមការងារបានចុះពិនិត្យការឈូសឆាយរបស់ជនខលខូចលួចឈូសឆាយដីព្រៃលិចទឹកយកធ្វើជាកម្មសិទ្ធិនៅក្នុងស្រុក2 1គឺស្រុកមង្គលបរិយនិងស្រុកព្រះនេត្រព្រះដោយសម្រេចដកហូតដីក្នុង2ស្រុកនេះយកមករក្សាទុកជាសម្បត្តិរដ្ឋវិញលោកឧត្តមសេនីយ៍ត្រីបោនបិនបានប្រាប់អ្នកយកព័ត៌មានបានឲ្យដឹងបន្តទៀតថាក្នុង2ស្រុកនេះសតតែជាព្រៃលិចទឹកជាជំរកបាព្រៃត្រីពងបាកូនប៉ុន្តែត្រូវបានជន់ខលខូចនិងមន្ត្រីខលខូចលួចឈូឆាយតន្ត្រានយកដីព្រៃលិចទឹកបាទទាំងអស់នោះយកធ្វើស្រែជាកម្មសិទ្ធិតัวខ្លួនទាំងអស់ក្រុមការងារបានចុះស្រាវជ្រាវនៅតំបន់បាទទាំងពីរស្រុកនេះបើឃើញជន់ខលខូចណាលួចឈូឆាយតន្ត្រានយកដីព្រៃលិចទឹកក្រុមការងារនឹងដកហូតដីទាំងនោះយកមកដាំបាទដើមឈើព្រៃលិចទឹកឡើងវិញទុកជាសម្បត្តិរដ្ឋតាមបទបញ្ជារបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាជាមួយគ្នានេះដែរនៅរដូវទឹកស្រកក្រុមការងារចម្រុះមិនអនុញ្ញាតឲ្យជន់ខលខូចដែលបានឈូឆាយកាន់កាប់ដីព្រៃលិចទឹកនេះធ្វើជាស្រែនៅលើដីខាងលើនេះជាដាច់ខាតហើយតម្រូវឲ្យអាជ្ញាធរមូលដ្ឋាននៅមន្ត្រីជំនាញត្រូវធ្វើផ្លាកធំធំយកទៅបោះនៅលើទីតាំងដែលត្រូវបានដកហូតដីខាងលើនេះកុំឲ្យគេបំផ្លាញបន្តទៅទៀតក្រុមការងារនឹងបន្តស្រាវជ្រាវរកអត្តសញ្ញាណជនខិលខូចដើម្បីកសាងសំណុំរឿងបញ្ជូនទៅតុលាការចាត់វិធានការតាមផ្លូវច្បាប់ហើយអញ្ចឹងឥឡូវនេះប្រិយមិត្តបាទកំពុងធំបាទទៅខាងនេះទៀតប្រិយមិត្តបាទណាឥឡូវនេះធ្លាយទៅដល់ប្រទីមានជ័យទៀតបាទអញ្ចឹងមិនធម្មតាទេរឿងរ៉ាវទាំងអស់នេះហើយអ្វីដែលសំខាន់នៅមុននេះតែម្ដងបាទកងកម្លាំងចម្រុះបានចេញប្រតិបត្តិការរុះរើដកបង្គោលរុះរងតាមគោលដៅបាទទីតាំងដីព្រៃលិចទឹកដែលរងការកាប់បំផ្លាញដោយជនខិលខូចយកមកធ្វើជាកម្មសិទ្ធិក្នុងតំបន់3នៃខេត្តកំពង់ឆ្នាំងនេះបើតាមរដ្ឋបាលស្រុកកំពង់លែងបានឲ្យដឹងថានៅថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2021កងកម្លាំងជាច្រើនបានចុះហើយបាទអញ្ចឹងប្រិយមិត្តទាំងអស់គ្នាបាទគឺឃើញថាចុះ3ខែតែម្ដងកំពង់ឆ្នាំងបាទកំពង់ធំហើយបន្ទាយមានជ័យឃើញថាមានការកាប់បាទទន្ទ្រានរុករានបាទព្រៃលិចទឹកនឹងខ្លាំងយកតែមែនតែនបាទខ្លាំងយកតែមែនតែនអញ្ចឹងតាកតងទៅនឹងព័ត៌មាននេះបងប្អូនបាទយើងចាំតាមដានបន្តទៀតចាំមើលចំណាត់ការទាំងអស់គ្នាហើយបើសិនជាលើកទៅបាទលើសលួសត្រូវខុសដោយប្រការណាមួយនោះក៏សូមខន្តីអភ័យទោសជាចុងក្រោយអេដមីនស្តង់ដាសូមជម្រាបលា